អរលោកណានីជាទីគោរពទីភ្នាក់ងារព័ត៌មាន AEP នៅថ្ងៃសៅរ៍ទី18ខែមីនីឆ្នាំ2023បារីការាយដូចថាយោធាអាមេរិកបានចាប់ផ្តើមការបោសハ drone ស៊ើបការលាងវិញនៅលើដំបន់សមុទ្រខ្មៅក្រោយពីហេតុការណ៍ hostage របស់យន្តហោះចម្បាំងរុស្ស៊ី កាលពីថ្ងៃសប្តាហ៍នេះក្រុមមន្ត្រីអាមេរិកបានដឹងថាសហរដ្ឋអាមេរិកបានបន្តការហោះហើរ drone ឆ្លົບការឡើងវិញហើយនៅដំបន់សមុទ្រខ្មៅក្រោយការហោះស្ទាក់របស់យន្តហោះចម្បាំងរុស្ស៊ីកាលពីថ្ងៃអង្គារសប្តាហ៍នេះបានបានឈានទៅដល់ការធ្វើថ្្លាក់យន្តហោះ drone យោធាអាមេរិកមួយគ្រឿងនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី18ខែមិនិលឆ្នាំ2023យន្តហោះ drone អាមេរិកថុន RQ-4 Global Hawk មួយគ្រឿងបាន បំពេញបេសកកម្មមួយនៅលើផ្ទៃអាកាសសមុទ្រខ្មៅកាលពីថ្ងៃសុក្រដែលជិះលើកដំបងក្រោយឧបតិហេតថ្ងៃអង្គាក្រុមមន្ត្រីយោធាអាមេរិកបានគូបញ្ជាក់ឲ្យថាហេតុការណ៍ក្នុងសប្តាហ៍នេះនឹងមិនបញ្ឈប់ទីក្រុងវ៉ាស៊ីនតោនពីការធ្វើប្រតិបត្តិការហោះហើរយន្តហោះដ្រូនឆ្លប់កានៅតំបន់សមុទ្រខ្មៅនោះទេយ៉ាងណាក្តីការធ្លាក់យន្តហោះដ្រូន MQ-9 Reaper របស់សហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារគឺជាឧបតិហេតប្រឈមមុខគ្នាដោយផ្ដាល់លើកដំបងរវាង សហរដ្ឋអាមេរិកនិងរុស្ស៊ីចាប់តាំងពីវិបត្តិនៅអ៊ុយក្រែនបានចាប់ផ្ដើមខណៈសង្គ្រាមនេះបានធ្វើឲ្យទំនាក់ទំនងដែលតានតឹងរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងមូស្គូកាន់តែអាក្រក់ខ្លាំងថែមទៀត ក៏បញ្ជាក់ថារសីនៅតែបដិសាកការចោទប្រកាន់របស់អាមេរិកដែលថាយន្តហោះចម្បាំងខ្លួនពីគ្រឿងថនស៊ូ27បានហោះធ្វើសកម្មភាពយ៉ាងឆ្វៃប្រហែនឹងកបាយយន្តហោះដ្រូនយោធាអាមេរិករហូតទៅបុកស្លាប់ចាក់របស់វាដែលទីបំផុតបានដាល់ឲ្យទ្រូននោះត្រូវធ្លាក់ចូលក្នុងសម្បត្តិខ្មៅកាលពីថ្ងៃព្រហស្បតិ៍មន្ត្រីបញ្ជាការអាមេរិកបានបញ្ចេញវីដេអូបង្ហាញពីស្ថានភាពហេតុការណ៍នេះពេលនោះដែលត្រូវបានថតដោយកាមេរ៉ាបំភ័កលើយន្តហោះដ្រូនដែលធ្លាក់ពទ ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ